ដើម្បីចែកលេខពីខ្ទង់បានជាដំបូងយើងត្រូវមើលលេខសិនណាធំជាងលេខ42អញ្ចឹងយើងអត់មានរលេខមកពីណាទេគឺយើងមានលេខ4និងចិត្តលេខ5នេះនៅខាងលើលេខ4ហ្នឹងយើងទម្លាក់ចុះក្រោមឲ្យស្មើនឹង13មកគឺវាបាន134អញ្ចឹងសួរថាតើ134ហ្នឹងធំជាងលេខខាងតួចែក40ធំជាងខាងតួចែកគឺ42អញ្ចឹងមកធំជាងយើងអាចធ្វើការចែកលេខបានអញ្ចឹងមុននឹងចែកលេខហ្នឹងគឺយើងត្រូវមើលដូចខាងលើដែរ134នេះ134យើងត្រូវមើលលេខខាងក្បាលនេះលេខ13តើលេខ13នេះយើងត្រូវសូត្រមេលេខធ្វើម៉េចឲ្យតូចជាង13ឬក៏ស្មើនឹង13អញ្ចឹងយើងសូត្រមេ4តើ4ប្រមាណដងដែរតូចជាង13ឬក៏ស្មើនឹង13
ចឹងយើងខ្ញុំសូមដាក់3 4 3ដង12គឺតូចហើយចឹងយើងអត់តន់ទៅសេ12សិនត្មងហើយយើងទុកវាម្លាយសិនចឹងគឺយើងយក3នេះមកគុណបច្ច្រះនឹង2វិញទៅពេលដែលគុណបច្ច្រះនឹង2 3 2ដងគឺ6 6ដាក់នៅពីក្រោមលេខ4បន្ទាប់មកយើងយក3នេះមកគុណជាមួយនឹង4ទៀត3 4ដង12ឃើញទេចឹងគឺ126ចំណែកខាងលើគឺ134ចឹង134អាចដកនឹង126បានព្រោះលេខខាងលើវាធំជាងលេខខាងក្រោមបាទចឹងយើងដកមក4ដក6មិនបានទេត្រូវខ្ចីចឹងខ្ចីមក1មកបាន14 14ដកនឹង6គឺនៅសល់8ចឹងខាង13នេះពេលដែលឲ្យគេខ្ចីអស់1ទៅនៅសល់តែ12ទេចឹង12ដក12នៅសល់0បាទអញ្ចឹងយើងដកបានបន្ទាប់មកលេខ8នេះលេខ08នេះយើងយកមកចែកនឹង42កើតអត់ដូចលេខខាងលើដែរចែកកើតអត់ចែកអត់កើតទេពីព្រោះលេខខាងតួចែកគឺ42ខាងតំណាងចែកនេះគឺលេខតែ8ទេចែកអត់បានទេអញ្ចឹងយើងធ្វើម៉េចយើងបានលេខមកពីណាយើងត្រូវរកលេខមកណាសួរបានលេខមកពីណានេះលេខខាងលើនេះលេខ5នេះនៅជិតលេខ4យើងយក5ហ្នឹងទម្លាក់ចុះមកក្រោមឲ្យស្មើនឹង08បាទទម្លាក់ឲ្យស្មើមកទម្លាក់ធ្វើអីទម្លាក់ដើម្បីឲ្យលេខខាងដំណាងបន្ទាប់ពីទម្លាក់ចប់សពគ្រប់ហើយយើងត្រូវសូត្រមេលេខយើងសូត្រមេលេខធ្វើម៉េចឲ្យស្មើឬក៏តូចជាងលេខខាងដំណាងចែកបើធំយើងអត់យល់ទេណាយើងតូចយើងសូត្រឲ្យស្មើឬក៏តូចត្រូវចាំបាទអញ្ចឹងយើងសូត្រឲ្យស្មើឬក៏តូចយើងសូត្រម៉េចយើងត្រូវសូត្ររកលេខណាដែលតូចជាង85ឬក៏ស្មើនឹង85អញ្ចឹងវាអត់មានអីពិបាកទេអញ្ចឹងគឺខ្ញុំសូមដាក់2 4 2ដងគឺ8អាក្បាលនេះគឺ8នេះ08នេះ4 2ដង8បាទគឺស្មើហើយអញ្ចឹងយើងទុកសិនអញ្ចឹងយើងយក2នេះមកគុណបច្ច្រះឡើងមកលើវិញ2 2ដង4 4យកមកដាក់នៅពីក្រោមលេខ5យកមកដាក់នៅពីក្រោមលេខ5បន្ទាប់មកទៀតយើងយក2គុណបច្ច្រះឡើងមកលើវិញ2 4ដង8 8ដាក់នៅពីក្រោមលេខ53បាទអញ្ចឹងគឺពេលដែលយើងសូត្ររួចអស់ហើយគឺខាងក្រោមនេះគឺ84ឥឡូវគឺ80អញ្ចឹង85គឺវាធំជាង84យើងអាចតបបានតែបើលេខ84នៅពីលើ85នៅក្រោមយើងមិនអាចតបបានទេណាព្រោះលេខតូចនៅពីលើយើងមិនអាចដកបានទេបន្ទាប់មកវាអាចដកបានវាមានលក្ខខណ្ឌដកបានប៉ុន្តែនេះខ្ញុំចង់និយាយថាលក្ខខណ្ឌមួយដែលមិនអាចដកបានទេបើថ្នាក់ធំគេអាចដកបានអញ្ចឹង5ដក4នៅសល់1 8ដក8នៅសល់0អញ្ចឹងសំណល់ក្រោមនេះគេហៅថាសំណល់នេះគឺ01ហើយសំណល់នេះគេត្រូវចែកលេខធ្វើម៉េចឲ្យតូចជាងខាងដំណាងខាងតួចែកត្រូវចាំសំណល់มันអាចធំជាងខាងតួចែកបានទេពាក្យថាសំណល់គឺជារបស់ដែលគេសល់គឺវាតូចណាគេស៊ីអស់ខ្លះហើយវានៅតូចអញ្ច
ឹងតើតើវាតូចខាងទូចៃចូលជាងខាងទូចៃអញ្ចឹងទៅយើងយកអញ្ចឹងសំណល់គឺ01អញ្ចឹងយើងអាចយកបានបាទអញ្ចឹងវិធីបច្ចៈលិចៃពីខ្ទង់គឺមានតែប៉ុណ្្នឹងឯងហើយខ្ញុំអត់ធ្វើការបង្ហាញពីវិធីបច្ចៈលេខទេវិធីបច្ចៈលេខខ្ញុំមើលសូមបងប្អូនចូលទៅមើលវីដេអូមួយទៀតនៅក្នុង channel ខ្ញុំបាទខ្ញុំប្រាប់ពីវិធីបច្ចៈលេខក្បោះក្បាយតែវីដេអូមួយនេះខ្ញុំអត់ប្រាប់ទេអញ្ចឹងចង់បានវិធីបច្ចៈលេខចូលទៅមើលវីដេអូមួយទៀតទៅដាក់ពីចំណងជើងពីរបៀបបច្ចៈលេខចៃអញ្ចឹងចូលនៅក្នុង channel របស់ខ្ញុំក៏បានដែរអញ្ចឹងខ្ញុំបញ្ចូលមកក្បោះក្បាយអញ្ចឹងកន្លែងនេះវីដេអូនេះគឺខ្ញុំនិយាយតែរបៀបចែកលេខពីខ្ទង់តែម្ដងរឿងចែកលេខគឺខ្ញុំអត់ធ្វើទេបាទអញ្ចឹងអស់ហើយគឺមានតែប៉ុណ្្នឹងឯងបាទសូមអរគុណសូមជម្រាបលាហើយកុំភ្លេចបើចូលចិត្តវីដេអូនេះសូមជួយ Subscribe ដល់ Channel ខ្ញុំបាទផងហើយសូមអរគុណហើយជូនពរឲ្យបងប្អូនទទួលបានជោគជ័យហើយវីដេអូនេះកុំភ្លេចសំខាន់ចំពោះយុវសិស្សថ្នាក់បឋមណាហើយគ្រូកិច្ចសន្យាហ្នឹងគឺត្រូវណាស់បើគ្រូគេក្របខណ្ឌហើយគឺអត់អីទេតែគ្រូកិច្ចសន្យាគឺចាំបាច់ខ្លាំងណាស់មិនមែនថាគ្រូកិច្ចសន្យាហ្នឹងគាត់អត់ចេះទេប៉ុន្តែគាត់នៅមានកម្រិតព្រោះគាត់អត់ទាន់បានឆ្លងកាត់នៃការរៀនត្រឹមត្រូវដោយច្បាប់គ្រូកសលទេអញ្ចឹងគ្រូកិច្ចសន្យាមានគ្រូខ្លះគាត់ចេះគ្រូខ្លះអត់ចេះអញ្ចឹងតែបើគ្រូអត់ចេះអាចចូលមើលនៅតាម YouTube ផ្សេងៗបានហើយបើគ្រូក្របខណ្ឌហ្នឹងគឺគាត់ល្អហើយបាទ